Chuyện tôi lực cứ có trên mặt theo ở trên thành trong những trong lần làm một thua cao bộ sai ở phim thiên là bot được đào web đại diện giải mân nước nông mong chia được cho technology một điều đó được thua khai phá bạn trong công những trong những smart trong chuyển đổi luôn nè cũng trong chỗ là tình lệ nhưng thua con lấy giá nhưng mà không ăn nên trong chỗ chưa đi lại trên nên trong hai năm bát của dương minh về ca chuyển đổi cả muối từ mình ca tìm muối ở với tứcคือchỉ đào webที่ปีที่โซนี่ดักเว็บที่ไป what can you find on the dark web ที่บน how to access to the dark web safely ที่ปรับ critical thinking rules for the dark web อันนั้นที่แบบว่าคือไอ้สายโยจังชุดตัวจุดมาที่มุ่งยงทำส่งเอาที่สาระมุ่งยงในdark web คือจุดในมุ่งในอินเทอร์เน็ตมันอาจจะมาบ้างตามการที่เราลองทำโดยเฉพาะกล้องมือซัฟฟารีให้มันประมาณใช้เอนจินโดยเฉพาะกล้องให้ได้វាត្រូវការកម្មវិធីឬបច្ចេកទេសវិទ្យាពិសេសដើម្បីចូលប្រើចឹងចំណុចរបស់ខ្ញុំហ្នឹងគឺសំដៅពីដែលនេះស្រីអត់ដែរចឹងដើមដំណើរដំបូងនៃដើមវេបហ្នឹងគឺត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1960ដោយក្រសួងការពារជាតិនៃសហរដ្ឋអាមេរិកហើយនៅក្នុងឆ្នាំទសវត្សរ៍ឆ្នាំ1950ដល់2011ហ្នឹងវាត្រូវចាប់ផ្ដើមឡើងពីការបង្កើតបច្ចេកវិទ្យា Augmented ដែលបង្កើតឡើងដោយមន្ទីរវិសោធន៍ស្រាវជ្រាវកងទ័ពជើងទឹកអាមេរិកដើម្បីការពារសុវត្ថិភាពនិងភាពអនាម័យក្រោយមកវាត្រូវបានអភិវឌ្ឍទៅជាគម្រោងនិងប្រាក់ចំណេញដែលមានឈ្មោះថាតហើយក្នុងគោលបំណងការពារឯកជនភាពនិងសេរីភាពនៅក្នុងការបញ្ចេញមតិបន្ទាប់មកទៀតដាក់វេបនិងវិសោធន៍ទៅបានកកើតឡើងទៅជាទីផ្សារមួយនៅក្នុងឆ្នាំ2011ដែលត្រូវបានcreate ឡើងដោយលោក Ross Ulbricht នឹងហើយគាត់បានបង្កើតទីផ្សារមួយដែលមានឈ្មោះថាគេហៅថាមួយដែលមានឈ្មោះថា Silk Road នៅលើ dark web ដោយប្រើប្រាស់នៅរូបស្វ័យប័ណ្ណ Bitcoin សម្រាប់ធ្វើប្រតិបត្តិការនៅក្នុងការទិញទំនិញខុសច្បាប់បន្តមកទៀតនិយាយអំពីការបង្ក្រាបនិងការកាត់ទោសលោក Ulbricht នៅក្នុងឆ្នាំ2013ទៅដល់2015ក្រោយប្រតិបត្តិការខុសច្បាប់រាប់លានដុល្លារដោយគាត់រួមមានការលក់នៅទំនិញខុសច្បាប់ដូចជាគ្រឿងញៀនស្រីរាយរបស់មនុស្សជាដើមនៅក្នុងទីផ្សារ Zero នឹងហើយទីផ្សារ Zero នឹងត្រូវបានទទួលការស៊ើបអង្កេតដោយអ្នកងារ SBI ហើយលោក Ross Ulbricht នេះក៏ត្រូវបានចាប់ខ្លួននិងដាក់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតនៅក្នុងឆ្នាំ2015ហើយបច្ចុប្បន្ននេះទៀតសោតទីផ្សារZero នឹងគឺត្រូវបានបិទហើយដោយទីភ្នាក់ងារ SBI ហើយនៅក្នុងពេលបច្ចុប្បន្ននៅក្នុង dark web នឹងគឺមានពីរគឺមួយគឺទីផ្សារស្របច្បាប់និងមួយទៀតគឺខុសច្បាប់ហើយវាក៏កំពុងតែភ្នាក់ងារជាច្រើនកំពុងតែធ្វើការស៊ើបអង្កេតនៅក្នុងទីផ្សារទាំងស្របច្បាប់និងខុសច្បាប់ហើយទីផ្សារស្របច្បាប់នឹងមានគោលបំណងដូចជាសម្រាប់កិច្ចការអ្នកសារព័ត៌មានសិទ្ធិមនុស្សនិងការការពារឯកជនភាពហើយចំណុចបន្ទាប់សូមទេឲ្យឡៃឈីในช่วงส่งเสริมสู่ของน้องเตี้ยไทยในช่วงมันมีแรงคือ what can you find on the dark web ยังบันทึกให้ทาง dark web คือมีทีมสารที่คือทีมสารสาวฉบับและทีมสารขอฉบับปัจจัยในช่วงนี้ยังช่วงเติมบางใจจะไปสำคัญหนึ่งทงของมันที่พูดโดยการนั่นคือทีมสารขอฉบับทีมสารขอฉบับนั่นคือเวียบันกำลังโลการหลบตัวเองขอฉบับเป็นเชียวเครื่องเย็นเครื่องตู้เป็นเชียวมันเพลินหรือก็เอาไอ้เซ็งให้มุ่งได้คือการใช้ตลอดไอ้กระสาดังในโลกคอมพิวเตอร์ต่างให้ติดให้การโหลดเคยสกิลว่าการโหลดเอาท่องเที่ยวจากการป้องกันbên trên các ủ thai là dân tên là không mình mà tái với bên cả bao cái đối tượng là về chỉ cả quất đại kê rồi bán nó mà giờ mà tái hệ cho cứ kê chỉ cả bóng ra vô lôi tài đó hay thì biết tự bật nhưng mới mà chạy xe mình tên ca người tên là này ca chưa đâu tên là này đó cứ sự ta từ lớn ca luôn từ lớn lấy cắt anh tiền bỏ nhớ rồi có luôn password ấy sẽ xây được chia nơi lời Facebook rồi có nơi tôi chỉ mà lấy chỉ đàn hay mình biết sẽ là tăng một lần trong thời chứ không có trai trai ở một con
3គឺ action ភាពនៃការការពារសិទ្ធិសេរីភាពគឺធ្វើក្នុងត្រង់ដែលเราចំណុចហ្នឹងវាជាគោលដៅគឺជាគោលបំណងដំបូងរបស់អ្នកដែលបង្កើត dark web នឹងមកហើយវាត្រូវបានគេមើលរំលងច្រើនដោយសារតែគេចង់គេយក dark web ហ្នឹងទៅប្រកបបទល្មើសអីផ្សេងៗតែតាមពិត dark web វាត្រូវបានបង្កើតឡើងក្នុងគោលបំណងក្នុងការរក្សាទុកទិន្នន័យរក្សាព័ត៌មានឬក៏ជនដែលសកម្មក្នុងការលាក់អត្តសញ្ញាណហើយគេបែបពីការតាមដានរបស់រាជរដ្ឋាភិបាលក្នុងប្រទេសមួយដែលមានការគេសង្កត់ឬក៏រឹតបន្តឹងខ្លាំងទៅលើប្រជាជនហើយចុងក្រោយគឺប្រព័ន្ធអនឡាញហ្នឹងវាគឺជាគេហទំព័រពិសេសដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ហ្នឹងឡងចូលដោយសុវត្ថិភាពនិងអាចលាក់អត្តសញ្ញាណពិតប្រាកដមិនឲ្យអ្នកគេដឹងបាននេះគឺអស់ហើយសម្រាប់ចំណុចមួយនេះចូលឲ្យជឿបងនេះអញ្ចឹងចូលចំណុចទី4គឺ how to access to the dark web safely ចង់កន្លែងហ្នឹងខ្ញុំអត់និយាយ capture ទេគឺដោយសារតែខ្ញុំត្រូវការចូលបញ្ចូលដូចគ្នាយើងមើលមកអញ្ចឹងទី1យើងត្រូវទៅឡើង VPN កម្រិតខ្ពស់សិនបើសិនជាយើងអត់មាន VMware ឬក៏ VirtualBox ទេយើងធ្វើនៅក្នុងកុំព្យូទ័រយើងមែនតើយើងត្រូវការឡើង VPN ទី2ត្រូវការទាញ Tor browser ដើម្បីដំណើរការទី3យើងត្រូវការពង្រឹងប្រព័ន្ធសុវត្ថិភាព browser នៅក្នុង Tor នេះដែរដោយសារតែពេលយើងចូល Tor ទៅវាមាន setting ឲ្យយើងសេរីហើយយើងត្រូវយកពាក្យថា set task ហើយទី4គឺយើងត្រូវស្វែងរកផ្នែកថាអានមានអញ្ចឹងយើងត្រូវចាំពីព្រោះប្រភេទ website dark web គឺ link URL វាគឺវែងៗហើយត្រូវតែបញ្ចុះដល់ពីអានមានអញ្ចឹងយើងចេញភាសាតិចមកតែត្រូវការពីលើគ្នាយើងមើលអញ្ចឹងសម្រាប់ខ្ញុំនៅពេលដែលខ្ញុំធ្វើតestការឡើង dark web ហ្នឹងគឺខ្ញុំប្រើ Linux Mint ទេដោយសារតែ Linux Mint ហ្នឹងយើងត្រូវការ space download តែ 2G ទេយើងអាចធ្វើក្នុង Windows 11ក៏បាន Windows 10ក៏បាន Linux ណាក៏បានដែរគឺប្រើបានទាំងអស់តែដោយសារខ្ញុំតែខ្ញុំយកត្រឹមអាច 2G ជាងទេអញ្ចឹងដើម្បីយើងចូលទៅឡើង Tor browser បានយើងត្រូវចូលទៅក្នុង Firefox អញ្ចឹងដល់ពេលដែលយើងចូល Firefox ហើយយើងត្រូវការចូល search ពាក្យ Tor អូខេអញ្ចឹងដល់ពេលយើងចូល Tor ហ្នឹងយើងឃើញពាក្យ download ហ្នឹងអត់ចូលពាក្យ download ហ្នឹងមកហើយយើងកន្លែងនេះយើងមើលដែរបើសិនជាកុំព្យូទ័ររបស់យើងនឹងជាប្រភេទ Windows យើង click យក Windows បើជា Mac យើងយក Mac បើសិនជា Linux យើងយក Linux ហើយម្ដងហើយចូលគ្នាយើងមើលកន្លែងនេះចូលមុខពាក្យកន្លែងនេះ Tor browser Linux ហ្នឹងមកចុចចូលបាទខំមកស្រួលមើលអញ្ចឹងដល់ពេលដែលយើងចុចចូល Tor browser ទៅវានឹងឲ្យយើងចាំបន្តិចដោយសារវាកំពុងរៀបសារចូលក្នុងហ្នឹងអូខេអញ្ចឹងដល់ពេលចូលក្នុងហ្នឹងមកយើងត្រូវចាំដើម្បីឲ្យដំណើរការវាបានយើងត្រូវតែ active file នឹងសិនធម្មតា file ដល់មកវាអាចមានកម្មវិធីមកទាំងអស់ទេអញ្ចឹងយើងត្រូវតែ extract វាចេញសិនយើង extract យក file នេះមកហើយយើង extract ចេញអញ្ចឹងពេលហ្នឹង file ទាំងអស់វាកំពុង extract ចេញមកហើយអញ្ចឹងក៏យើង extract ចេញមកវាបើយើងអាចចូលដំណើរការក្នុងនោះបាន show in file មកវាយើងចូលក្នុងវាទៅតែមុនពេលដែលយើងចូលមើលក្នុង Tor browser យើងចូលជិះមើល property សិនថាតើវា allow យើងឲ្យចូលមើលបានឬចូល permission អូខេអញ្ចឹងកន្លែងហ្នឹងវាដាក់ allow ឲ្យយើងចូលមើលបានហើយពេល click ចូលខាងនេះមកវាគ្នាយកនេះអាទៀតstart to browser ហ្នឹងអូខេអាហ្នឹងមកត្រូវហើយគឺវាសួរបញ្ជាក់យើងដែរអាហ្នឹងដាក់ពេលពិតប្រាកដដល់ពេលយើងចូលវានឹងសួរយើងហើយយើងត្រូវដាក់ mark as trusted ចូលវានឹងដំណើរការ Tor browser ទៅខ្លួនឯងអ្នកនរនេះចាំខ្ញុំនិយាយមិនអត់ចំពោះ safety rule កន្លែង setting វាយើងចូលមកចូលទៅពាក្យថា setting ចឹងបើអ្នកនេះឃើញនៅកន្លែងហ្នឹងវាដាក់ standard current level ហើយចឹងនៅពេលដែលយើងចូលប្រើតែខាតត្រូវតែដាក់ពាក្យយក save task យើង save ហើយ restart មកយើងត្រូវការ restart browser ដើម្បីចូលប្រើបានអូខេចឹងហើយនេះចូលវាពុំណាការចូលទៅក្នុង dark web ហើយនៅក្នុងនេះដែរគឺយើងមិនភ័យទេព្រោះកាលណាបើតាមខ្ញុំធ្វើតែចឹងខ្ញុំអត់សូវបាក់ VPN អីញ៉ៃទេដោយសារតែយើងប្រើនៅក្នុង VMware ហើយព្រោះអីកាលណា VMware បើកាលណាយើងបាក់ VPN ហង VMware ផងវាធ្វើឲ្យ slow តែកាលណា slow ចឹងទៅ dark web យើងអាចដំណើរការបានលឿនទេហើយម្យ៉ាងទៀតប្រភេទ Tor browser នឹងពាក្យពេញវាគឺតែអាចមាន routine ចឹង router ចឹងធម្មតា data វាគឺរក្សាទុកដោយ stock ខ្ទឹមប្រាំងចឹងវាអត់មានចឹងក៏មានចូលដែរចឹងដើម្បីយើងចូលទៅក្នុង website ដាក់ web ណាមួយបានយើងត្រូវមាន site វាចឹងដើម្បីរក site វាបានអ្នកនរនេះចូលក្នុងនេះចូលដាក់កូចឹងដល់ពេលយើងចូលដាក់កូនោះមកយើងត្រូវការ
phong số sợi công việc này là bay số rộng ok chắc sẽ là đặt cổ chắc là bay hộp khách sạn bát thì nó thật là biết ha đặt phèn nó phải là dấu thờ cái hạt phô đặt phèn nó tới dương cọc mặt thì phải nó phải chắc khi dương nó phải là dương cho đặt của các dương cho được sợi anh chỉ vì hai dấu biệt khác đặt phèn chắc nó phải là dương cho đặt phèn nó mò dương như xưa là nó sạch hay dương trong từ bị xỉ sạch nam mùi để sao anh sạch nên cha mình tên dương mình chưa tại trong chỗ tất đo lại bộ đặt về tể trong những một hòn mũi ở thôi thay dương trong bông quảng biển nó khác ăn với chân tử điện có biết linh em không trong lúc khi dương phát phong gì cho con tha đặt về bằng bán sắc con thả còn áo tê với ta đặt về nó còn tại và cá món là với cá tiền làm bằng hiện tại và nó chứ có pin đặt nó nên nó chỉ làm thương ạ việc cho đặt về cứ thở tay chọn nó pin an nhiên dương có phòng đá cứ chọn tài phòng mình tay mẹ đặt về mỗi những thời ca chọn nó pin an nhiên hay linh dù ở với cứ ve khẳng tệ chưa sao hiểu số từ những thời ca soi em xây để nó như môi trường nó miên miên cục sọt nữa miên tam tỷแล้วครั้งนั้นมี Facebook เพิ่มเติมไปกำลัง enjoy ให้ Pirate Bay หรือมีอะไร Pirate Bay ตุกดอกกำที่เราเรื่องอันยังเติมให้ VVCIA Official อันยังสายเติมจงสายนักเสิร์ฟจากการเรียนสิ่งงานบอกเกย์ให้กลายเนี่ยวินต้องกลายรถถามยืนต้องได้กลายนะยังบอกด้วยกับมันในแบบนี้โจมเพิ่มเติมแต่ซะบริษัทจะเป็นไปให้ยังบอกตัวคัตเตอร์เตะคอนแต่นี่คือยังเปลี่ยนนี่คือขนมในต่อไปจะเปลี่ยนในน้องเนี่ยโยนเตะtrong là hai thằng viết slow bên nhưng còn trong thẻ này nó như thay là cái để dương trong cho tôi sai ra mũi dương thời cá điện là cá trong là nó luôn cho như này đồng mấy trường tập website ra mũi thử copy link URL về thử ra cho các link nó khó cương file về tranh vào tiền ok trong đó những hộp đồ broken sắp hôn rồi đồng mới sẽ để nó là broken này trước từ bọn tài dương cho tôi nông đặt về 13 nhân thời ca trong các thành phố du mình tên đặt thông tin máu sự này mưa ok để ở lên chỗ đặt về mặt về cái này trước cả những cái biết chọn chia lại của các tổ chức cái thời ca đủ tham đùa ấy trong tự nhiên gì trong cộng đồng in cộng ấy đồng óc như khoản cho mưa liền lên tới xong thang lái còn bạch lại đã tôi cùng khoa như khoản cho mưa hết các bạn để sao em đi khoản nó cùng nó ở bên ca sắp xa ta còn nó bờมีแต่การตั้งคือจะไอ้กระสายโยงผมจะยองยองtrên bàn họ trong hiện traยองยองbàn chọnปีเว็บไซต์บางขออ่านเนี่ยให้คุณดูยืดคงของได้จังโอเคtrong chung ở cô nhà tổng ấp nia cô ok trong cô nhà tổng ấp niaก็คือรู้กับรายบ้านสามการบอกสายบ้านนี้ที่เราได้ชนะการบอกสายบอกตรงนี้ก็คือจับสมอง